សេរផារីរួមជាមួយនឹងខ្ញុំបាទកូនទីនបាទដែលឈ្មោះរបស់ខ្ញុំបាទពិតរបស់ Week Cooler ក៏បានដែរដែរខ្ញុំបាទឈ្មោះទី Cooler ហើយមួយទៀតអាចហៅបានថា DJ កថាមាសក៏បានដែរបាទព្រោះគេហៅថា DJ កថាឥឡូវតារាល្បីប្រទេសកម្ពុជាយើងបាទតារាកំពូលតារាកំ plain ល្បីសម្រាប់ប្រទេសកម្ពុជាក៏បានដាក់ឈ្មោះខ្ញុំថា DJ កថាមាសបាទ DJ កថាដែលមានតម្លៃមិនមែនកថាជួយអាចដែរណាព្រះហើយបាទអូខេតែឡានថ្ងៃនេះខ្ញុំអបសោកហើយគាត់នេះខ្ញុំមិនចង់ជ្រៀងឌីណានេះគឺខ្ញុំចង់ជ្រៀងចេញពីអារម្មណ៍របស់ខ្ញុំដើម្បីឲ្យប្រជាទាំងអស់គ្នាបានស្ដាប់បាទអ្នកចាក់ភ្លេងសូមចាក់បទកាលៃកាលៃបាទបទរបស់ខ្ញុំកុំភ្លេចកុំភ្លេចកុំភ្លេចអាចកុំភ្លេចកុំHa ha ha!
ដូចនេះជួយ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 បាទបាទបាទមីសៃទួយយ៉ាងមីសៃទួយយ៉ាងមីសៃទួយហ្នឹងហើយបាទមីសៃទួយអាណាមីសៃរយយើងអូនេះបើកាន់នេះវិញច្វាច់ច្វាច់ទីមើលអីត្រូវហើយរយអីហើយបើកូនគេមើលតែនេះជួយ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 បាទអានេះជួយគេហើយមកនេះដែរជួយសុំជាជួយដល់បងប្អូនទាំងអស់គ្នាបាទជួយពិសេសតារាល្បីល្បីប្រទេសកម្ពុជាយើងបងវិទ្យុលឺជួយពិសេសបងដែរបាទអូខេជួយពិសេសបងក្រូចបាយបាយបង